បាទ សូមអនុញ្ញាតគោរពនឹងជម្រាបសួរ បាទ ជួបជាមួយខ្ញុំបាទសាជាថ្មីក្នុងថ្ងៃនេះ បាទ ដល់ចូលនៅលេខតម្រុយផ្សងសំណាងសម្រាប់ថ្ងៃទី3 ខែ6 ឆ្នាំ2025។ ហើយលេខតម្រុយដែលខ្ញុំមកផ្ដល់ជូនចុចជូនក្នុងថ្ងៃទី3នេះ គឺមានលេខតូចចំនួន4គ្រាប់ និងលេខ3ខ្ទង់ចំនួន2គ្រាប់ និងខ្ទង់ចំនួន2ខ្ទង់។ បាទ ពុកម៉ែបងប្អូនដែលនិយមតាមដាន ក៏ដូចជាដែលតែងតែនិយមលេងជាមួយនឹងលេខតម្រុយផ្សងសំណាងខ្មែរវៀតណាម បាទ ស្រឡាញ់រយៈតលេខបាន មិនតែខ្មែរក៏ដូចជាវៀតណាម។ ហើយលេខដែលផ្ដល់ជូននឹងថ្ងៃនេះ គឺមានលេខ27 76 86 75 បាទ សម្រាប់លេខ2ខ្ទង់។ រីឯចំណែកលេខ3ខ្ទង់ គឺមាន783គុណ374គុណ ហើយសម្រាប់លេខអូខ្ទង់ គឺខ្ទង់ផែនក៏ដូចជាខ្ទង់ចិត្ត។ បាទ អរគុណសម្រាប់វីដេអូនេះគឺមានប៉ុណ្ណឹង សូមសំណាងល្អទាំងអស់គ្នា ពុកម៉ែបងប្អូនដែលតាមដានតាម YouTube ក៏ដូចជាពុកម៉ែបងប្អូនដែលក្នុងក្រុម Telegram។ បាទ អរគុណច្រើន ហេងហេងសំណាងល្អ។